សម័យកាលនេះរងសែលំដាប់2អូម៉ូសែនគឺមាន3ករណីដែលនៅក្នុងហ្នឹងគឺមានករណី data ធំជាង0 data ស្មើ0និង data តូចជាង0អញ្ចឹងបើសិនជាបងប្អូនអត់តន់ច្បាស់តើតោងជាមួយនឹងករណី data ធំជាង0 data ស្មើ0នេះបងប្អូនអាចទៅមើលវីដេអូគ្រូនៅមុនបានហើយនៅក្នុងវីដេអូនេះគឺគ្រូនឹងបង្រៀនបងប្អូនតើតោងជាមួយនឹងករណី data តូចជាង0វិញម្ដងអញ្ចឹងចំពោះករណី data តូចជាង0គឺអត់មានអីពិបាកទេគឺដំបូងបំផុតគឺយើងត្រូវតែចាំប្រមូលវាសិនអញ្ចឹងគ្រូមានសម័យកាលនេះដោយដែលឲ្យខាងលើហ្នឹងគឺ a y ចង្កងបូក b y ព្រីបបូក c y ស្មើ0អញ្ចឹងដើម្បីដោះស្រាយសមីការប្រភេទហ្នឹងដំបូងបំផុតគឺអត់ខុសពីវីដេអូមុនទេគឺយើងគ្រាន់តែសេសមីការអាសម្គាល់របស់វានេះសមីការសម្គាល់របស់វាគឺ a e y បូក b r បូក c ស្មើ0អញ្ចឹងទៅហើយដំបូងបំផុតយើងចែកវាកណី data តូច0អញ្ចឹងយើងដឹងថា data តូច0បងប្អូនច្បាស់ជាស្គាល់ហើយយើងបានរៀនខ្ទេចខ្ទីហើយតើតើជាមួយនឹងកណីនេះគឺឬបើវាជាចំនួនកំភ្លេចអញ្ចឹង data តូច0អញ្ចឹង r របស់វាច្បាស់ជា r on និង others រូបមុនរបស់វាស្មើច្បាស់ជាចេញ dot b បូកឬ dot ឬ data លើ pr ដែលចម្លើយរបស់វាចេញកំភ្លេចបែបនេះនេះតម្រងរបស់វាគឺបើសិនយើងរៀនកំភ្លេចគេហៅថាតម្រង a បូក b e នឹងឯងនេះអញ្ចឹងសមមុតថាតើចម្លើយរបស់វាចេញបែបណាវិញនេះចម្លើយរបស់វានោះចម្លើយទូទៅរបស់សមីការ d on shell នេះ d on shell e ហ្នឹងគឺy ស្មើ e សៃកូន alpha x កតាជាមួយនឹង a cos beta x បូក b sin beta x ដែលលក្ខណ្ឌ a និង b នេះជារបស់ a សមមុតតទៀតនេះ alpha នេះគឺយកចេញវាលើនេះបើសិនជាលើនេះ3យកទៅដាក់3ទៅហើយ beta នេះយកចេញវាលើនេះដូចគ្នាបើសិនជាអានេះ beta នេះ5យក5ដាក់ទាំងទៅអានេះគឺជាមេរៀនឥឡូវយើងមើលវិធីសាស្ត្រក្នុងការដោះស្រាយលំហាត់ទាំងអស់គ្នាអញ្ចឹងគ្រូមានលំហាត់មួយក្នុងការបង្ហាញទៅកាន់បងប្អូនដើម្បីឲ្យច្បាស់តទៅជាមួយនឹងមេរៀនហ្នឹងតោះឥឡូវយើងដំបូងបំផុតគឺយើងទៅសេសមីការសម្គាល់សិនសមីការសម្គាល់យើងឃើញថាអង់គ្លេសចង្កងនេះជំនួសដែរគេ a ក្រេ .2r បូកបានបូក2ស្មើ0អញ្ចឹងយើងឃើញថាវាជាសមីការដែលក្រេទី2វិធីសាស្ត្រគឺដោះស្រាយតាមដាតានឹងឯងអញ្ចឹងដាតារបស់យើងគឺបាន b ក្រេ.អីគេ 4r C ចឹងទៅអញ្ចឹងស្មើគេ B របស់យើងមែន B របស់យើងគឺ A របស់យើងគឺស្មើ1 B របស់យើងគឺ .2 ហើយ C របស់យើងគឺស្មើ2ចឹងទៅតើឥឡូវយើងជំនួសចូលទាំងអស់គ្នាអញ្ចឹង B .2 លើ degree .4 គុណមែនគុណជាមួយនឹង1គុណជាមួយនឹង2ចឹងទៅនេះ .4 A C ចឹងទៅតើឥឡូវយើងទូទាត់អីមើលឃើញមែនចានេះ4ដកអានេះ8ឯងនេះកូនចូលគ្នាចាញ់8អញ្ចឹងឃើញដកបានដក4បន្តទៀតយើងសង្កេតឃើញថារូបមន្តរបស់យើងនេះវាជាប់រឹសអីគេឬ data អញ្ចឹងបើសិនយើងអត់តន់ទាញរឬ data ទេទាញឲ្យមកអញ្ចឹងនាំឲ្យឬ data ឬ data របស់យើងគឺស្មើជាមួយនឹងអីគេឬ4អញ្ចឹងបច្ចេកមកបានមិនបាន 2e អញ្ចឹងទៅនេះអានេះយើងច្បាស់ជាចេះហើយនៅក្នុង complex យើងរៀនឲ្យ a ឲ្យតាំងពីមានរៀនដំបូងបំផុតតោះឥឡូវយើងឃើញថាបន្ទាប់ពីយើងបានស្គាល់ឬ data អញ្ចឹងយើងទាញដល់ r on និង adder មកអញ្ចឹងនាំឲ្យ r on be adder គូដាក់ចូលគ្នាអាហ្នឹងអញ្ចឹងរមូលរបស់វាគឺ .b បូកឬ .dot ឬ .data លើគេលើ pr អញ្ចឹងទៅតែឥឡូវយើងជំនួសចូលមកយើងឃើញថា b របស់យើងមែន b របស់យើងគឺ2ដល់ពេលអានេះវាមាន .dot ទៀតវាចេញមែននេះអានេះ .2 អានេះ .dot ទៀតវាចេញបូក2អញ្ចឹងបាន2ឬ data ឬ data របស់យើងនេះគឺបូកឬដក 2e លើគេអញ
លើ2គុណ a អាបើយើងបាននេះ1 1គុណគេចេញគេដែរអញ្ចឹងយើងឃើញថាវាមាន2ដូចគ្នាអញ្ចឹងគ្រូផ្ដាច់វាទៅសម្រួលចោលនេះផ្ដាច់វាមកបានបានបាន2លើ2បូកឬដក2លើអីគេ2អ៊ីអញ្ចឹងសម្រួលចោលសល់បានសល់1បូកឬដកអ៊ីហ្នឹងទៅអញ្ចឹងយើងឃើញថាវាចូលតម្រងអីគេនេះវាចូលរៀងអីគេរៀងអែអងអែដើរបើយើងគឺស្មើគេក្បៀសនេះអែអងនិងអែដើរគឺស្មើអាល់ហ្វាបូកឬដកបេតាអ៊ីអញ្ចឹងយើងទាញបានអីគេអាល់ហ្វាស្មើ1បេតាក៏ស្មើបាន1ដែរបន្ទាប់ពីយើងបានស្គាល់អាល់ហ្វាបេតាយើងអាចយកមកជំនួសចូលរមូនមកយើងបានហើយនេះអញ្ចឹងជំនួសចូលមកនោះចម្លើយទូទៅរបស់សមីការគឺអញ្ចឹងគឺអីគេអ៊ីក្រិចរបស់វាគឺស្មើជាមួយនឹងអឺសេកុនអាល់ហ្វាអញ្ចឹងដោយសារតែអាល់ហ្វារបស់យើងនេះសេរមូនសិនអាល់ហ្វា x កតានឹងអីគេ a cos បេតា x បូកជាមួយនឹង b sin បេតា x តែលក្ខខណ្ឌ a និង b នេះជារបស់ a តើឥឡូវយើងជំនួសចូលមកតើស្មើបានយើងជំនួសចូលមកហ្មងអឺសេកុនអាល់ហ្វាអាល់ហ្វាយើងហ្មងនេះអាល់ហ្វាយើងលេខហ្មងលេខ1ចឹងដាក់ចូលមក1គុណ x ចេញ x ដែរនេះ b a cos បើតារបស់យើងមែនបើតារបស់យើងក៏1ដែរប៉ុន្តែបើសិនលំហាត់បងប្អូនកណីលំហាត់ផ្សេងឃើញ5យក5មកដាក់មកតែនេះបោះគ្រូឃើញ1ចឹងដាក់1 1គុណ x ចេញ x ដែរនេះបូក b sin បើតារបើតារកន្លែងនេះក៏1ដែរ1គុណ x បាន x ដែរដែលលក្ខខណ្ឌ a និង b នេះជារបស់ a ហ្នឹងហើយចឹងវាងាយស្រួលមែនតើហើយបងប្អូនអាចយកកាន់ច្បាស់បន្ថែមទៀតបើសិនជាបងប្អូនយកលំហាត់1ដែលគ្រូឲ្យទៅអនុវត្តបន្ថែមដែលក្នុងនោះគឺគ្រូឲ្យលំហាត់1ដែលតម្រងរបស់វាគឺ y សកង -4 y ព្រីមបូកជាមួយនឹង y ស្មើ0នេះបងប្អូនយកលំហាត់1នេះទៅធ្វើបន្ថែមទៅដើម្បីឲ្យបងប្អូនកាន់តែច្បាស់បន្ថែមទៀតក្នុងការដោះស្រាយសមីការ differential ប្រភេទហ្នឹងហើយបើសិនបងប្អូនចង់កាន់តែច្បាស់បន្ថែមទៀតបងប្អូនអាចមករៀនជាមួយនឹងលោកគ្រូបាននៅសាខាទី2ហើយបើសិនបងប្អូនចង់រៀននៅផ្ទះទាំងបើសិនបងប្អូនអាចមករៀននៅនឹងបានទេអាចរៀននៅផ្ទះបានដោយបងប្អូនមើលនៅក្នុង YouTube បានដោយ search តែឈ្មោះលោកគ្រូទៅគឺចាញ់ឈ្មោះគ្រូគឺស៊ីមវ៉ាងនេះនេះគឺឈ្មោះគ្រូបងប្អូនស្អីទៅគឺចាញ់អញ្ចឹងចំពោះការបង្ហាញរបស់គ្រូគឺមានតែប៉ុណ្្នឹងទេសូម